ធនាគារ ARDB និងបណ្ឌិតសភាវិទ្យាសាស្ត្រខេត្តខ្វាងស៊ីបានចុះអនុស្សរណៈយោគយល់គ្នាដើម្បីផលប្រយោជន៍ដល់កសិករខ្មែរធនាគារអភិវឌ្ឍជនបទនិងកសិកម្មហៅកាត់ថា ARDB និងបណ្ឌិតសភាវិទ្យាសាស្ត្រខ្វាងស៊ីដែលមានមូលដ្ឋាននៅទីក្រុងណានីងខេត្តខ្វាងស៊ីនៃសាធារណរដ្ឋប្រជាមិត្តចិនបានចុះអនុស្សរណៈយោគយល់គ្នាទៅវិញទៅមកដើម្បីបង្កើនឲ្យមានសមិទ្ធផលជាច្រើនដែលមានផលប្រយោជន៍ដល់វិស័យកសិកម្មកម្ពុជាអៃដមបណ្ឌិតកៅថាចប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកធនាគារអភិវឌ្ឍជនបទនិងកសិកម្មរួមនឹងសហការីកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2024នេះបានអញ្ជើញចូលរួមជួបពិភាក្សាការងារនិងចុះអនុស្សរណៈយោគយល់គ្នាជាមួយបណ្ឌិតសភាវិទ្យាសាស្ត្រខេត្តខ្វាងស៊ីនៅក្នុងឱកាសនោះដែរអៃដមបណ្ឌិតប្រតិភូបានធ្វើការវិយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងនិងការសហការគ្នាបានល្អប្រសើររវាងក្រុមការងារទាំងពីរដែលបានសម្របសម្រួលនិងបានឈានដល់ការចុះអនុស្សរណៈយោគយល់គ្នា MOU ជាមួយគ្នានៅពេលនេះអៃដមបណ្ឌិតបានសម្ដែងនៅសោតតិនិយមថាតាមរយៈអនុស្សរណៈនេះនឹងបង្កើតឲ្យមានសមិទ្ធផលធំធំជាច្រើនដែលមានប្រយោជន៍ដល់កសិកម្មកម្ពុជាជាពិសេសនឹងគឺផ្ដល់ផលប្រយោជន៍ដល់កសិករខ្មែរជាមួយគ្នានោះដែរអៃដមបណ្ឌិតប្រតិភូបានស្នើទៅកាន់ភាគីពាក់ព័ន្ធជាមួយនឹងបណ្ឌិតសភាវិទ្យាសាស្ត្រខ្វាងស៊ីពិនិត្យលទ្ធភាពធ្វើការវិនិយោគលើវិស័យកសិកម្មនៅកម្ពុជាដោយនាំទៅជាមួយនឹងបច្ចេកវិទ្យានិងបច្ចេកទេសថ្មីថ្មីដើម្បីចូលរួមលើកកម្ពស់ការធ្វើទំនើបកម្មកសិកម្មនៅកម្ពុជាផងដែរអនុស្សរណៈនោះភាគីទាំងពីរបានឯកភាពក្នុងកិច្ចសហប្រតិបត្តិការដើម្បីរួមគ្នាលើកកម្ពស់ការច្នៃប្រឌិតវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាកសិកម្មរបស់កម្ពុជាការលើកកម្ពស់ផលិតភាពកសិកម្មការប្រកួតប្រជែងព្រមទាំងលើកកម្ពស់ការនាំចេញកសិផលរបស់កម្ពុជានិងការអភិវឌ្ឍជនបទចំណុចទី1កម្ចីអនុគ្រោះនិងការគាំទ្រមូលនិធិពិសេសសម្រាប់គម្រោងដាំដុះដំណាំការចិញ្ចឹមសត្វវារីវប្បកម្មនិងព្រៃឈើដែលធ្វើឡើងដោយភាគីខនៅកម្ពុជាភាគីកនឹងផ្ដល់ការគាំទ្រផ្នែកហិរញ្ញវត្ថុពិសេសរួមទាំងកម្ចីអនុគ្រោះទី2រួមគ្នាកសាងវេទិកាសម្រាប់បច្ចេកវិទ្យាកសិកម្មនិងការផ្លាស់ប្តូរហិរញ្ញវត្ថុជនបទភាគីទាំងពីរនឹងសហការគ្នាក្នុងការកសាងវេទិកានៃការផ្លាស់ប្តូរបច្ចេកវិទ្យាកសិកម្មនិងហិរញ្ញវត្ថុជនបទរវាងចិននិងកម្ពុជាដោយអនុវត្តសកម្មភាពនិងការពិភាក្សាផ្សេងៗលើការច្នៃប្រឌិតផ្នែកបច្ចេកវិទ្យាការអភិវឌ្ឍចុងក្រោយក្នុងវិស័យហិរញ្ញវត្ថុជនបទនិងបញ្ហាផ្សេងៗទៀតក្នុងវិស័យកសិកម្មដោយលើកកម្ពស់ការចែករំលែកបទពិសោធន៍ចំណេះដឹងនិងការផ្លាស់ប្តូររវាងធុរជនកម្ពុជានិងចិនព្រមទាំងពង្រីកវិសាលភាពនៃកិច្ចសហប្រតិបត្តិការលើពីនេះការតម្រង់ទិសនៃគោលនយោបាយនិងសេវាកម្មហិរញ្ញវត្ថុគឺចំណុចទី1បន្ទាប់គឺភាគីកបន្តដល់តួនាទីជាធនាគារនយោបាយផ្ដល់អន្តរភាពដល់ការជួយដល់គម្រោងហិរញ្ញវត្ថុកសិកម្មស្របតាមយុទ្ធសាស្ត្រអភិវឌ្ឍជាតិដោយធានាថាគោលនយោបាយនឹងផ្ដល់ផលប្រយោជន៍ដល់សហគ្រាសកសិកម្មដែលភាគីបានសហការចំណុចទី2ភាគីកនឹងរៀបចំនិងផ្ដល់ផលិតផលហិរញ្ញវត្ថុជាច្រើនប្រភេទសម្រាប់ភាគីខរួមទាំងកម្ចីរយៈពេលមធ្យមរយៈពេលវែងស្របតាមតម្រូវការនៃគម្រោងសហប្រតិបត្តិការនិងលក្ខណៈនៃសហគ្រាសវិទ្យាសាស្ត្របច្ចេកវិទ្យារបស់ភាគីខហើយផ្ដោតលើការជួយដល់ការផ្លាស់ប្តូរនិងការអនុវត្តសមិទ្ធផលបច្ចេកវិទ្យាផ្សេងៗក្នុងវិស័យកសិកម្មឆ្លាតវៃនិងកសិកម្មតាមបែបអេកូឡូស៊ីការពង្រីកបណ្ដាញនាំចេញកសិផលគឺភាគីខប្រើប្រាស់មធ្យោបាយហិរញ្ញវត្ថុហើយភាគីខនឹងពឹងផ្អែកលើកម្លាំងវិទ្យាសាស្ត្របច្ចេកវិទ្យារបស់ខ្លួនហើយភាគីទាំងពីរត្រូវរួមគ្នារកវិធីជាច្រើនដើម្បីបង្កើតការនាំចេញកសិផលរបស់កម្ពុជាពង្រីកបណ្ដាញនាំចេញ
និងបង្កើតការប្រកួតប្រជែងជាអន្តរជាតិនៃផលិតផលកសិកម្មរបស់កម្ពុជាចំណែកតំណាងបណ្ឌិតសភាវិទ្យាសាស្ត្រខ្វាងស៊ីបានសម្ដែងនៅសេចក្តីពេញចិត្តថាចំពោះការវិតម្លៃនិងការខិតខំប្រឹងប្រែងដែលខាងធនាគារ AODB បានអនុវត្តនិងសម្រេចបាននាពេលកន្លងមកហើយរាល់សកម្មភាពនិងស្នាដៃរបស់ធនាគារ AODB បានបង្ហាញអំពីការព្យាយាមនិងការជួយជំរុញលើវិស័យកសិកម្មរបស់កម្ពុជាឲ្យមានភាពល្អប្រសើរឡើងវិញហេតុដូច្នេះហើយការចាប់ដៃគូនិងធ្វើកិច្ចសហប្រតិបត្តិការជាមួយធនាគារ AODB របស់កម្ពុជានៅពេលនេះគឺភាគីទាំងពីរនឹងធ្វើឲ្យសម្រេចបានតាមគោលដៅនិងផែនការដូចបានចែងនៅក្នុងអនុស្សរណៈសូមបញ្ជាក់ជូនថាធនាគារ AODB និងបណ្ឌិតសភាវិទ្យាសាស្ត្រខេត្តខ្វាងស៊ីបានចុះអនុស្សរណៈរួមគ្នាលើកិច្ចសហប្រតិបត្តិការដើម្បីលើកកម្ពស់ការកែច្នៃនិងការច្នៃប្រឌិតផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាកសិកម្មចូលរួមលើកកម្ពស់ផលិតភាពកសិកម្មនិងការប្រកួតប្រជែងលើពីនេះការចូលរួមលើកកម្ពស់ការនាំចេញកសិផលរបស់កម្ពុជាទៅកាន់ប្រទេសចិននិងជំរុញការអភិវឌ្ឍវិស័យកសិកម្មនៅជនបទ